សួស្តីពុកម៉ែបងប្អូនបាទមកហើយបាទប្រភេទ XS Full Premium បាទពណ៌ទឹកប្រាក់ពុកម៉ែបងប្អូនបាទជាប្រភេទឡានកលីឡានប្រើតាមផ្ទះបាទស្អាតណាស់បាទមួយគ្រឿងនេះពុកម៉ែបងប្អូនបាទសម្រាប់ឡានកលីគឺសាច់ដែកខ្ចៅខ្យងថ្មីហើយសម្រាប់ឡាននេះគឺតម្លៃគឺពិសេសណាស់ពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនបាទចង់បានតម្លៃពិសេសបាទធ្វើការកក់មុនយើងគិតតម្លៃពិសេសជូនបាទ ថ្លៃត្រឹមតែ20000ស្ដើងទេគឺរៀបចំជូនពុកម៉ែបងប្អូនមកស្អាតបូករួមជាមួយនឹងការធានាម៉ាស៊ីនប្រអប់លេខអាគុយ ABS បាទរយៈពេលមួយខែជូនទៀតបាទអ្វីដែលពិសេសគឺបាទបានរូបភាពក៏ដូចជាវីដេអូភិនភាគបាទយើងផ្ដល់ជូនពុកម៉ែបងប្អូនមុនបាទដោយសារតែឡានយើងទិញគឺឡានប្រភេទដែលគេប្រើតាមផ្ទះនៅកាលីហើយយើងមានអ្នកមើលនៅកាលីផ្ទាល់តែម្ដងពុកម៉ែបងប្អូនបាទដោយនៅក្នុងវីដេអូនេះចឹងបាទគឺយើងថត ជូនក្លុកក្លៀតបាតក្រោមខាងក្នុងឲ្យជូនទៅពុកម៉ែបងប្អូនមើលមុនបាទឥឡូវយើងមកមើលខាងក្នុងបាទសម្រាប់គ្រឿងនេះបាទជាប្រភេទ full ក្នុងប្រភេទសពុកម៉ែបងប្អូនបាទសម្រាប់ប្រភេទសនេះគឺក៏ឆ្លោះស្អាតដែរបាទបន្ទាប់ពីក្នុងលឿងមកគឺប្រភេទសនេះហើយបាទវាចាំងឆ្លោះស្អាតហើយបាទជាប្រភេទពូកស្បែកស៊ីនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានកលីសាច់ដែកខ្ចៅខ្យងថ្មីអត់ច្រេះ បាទតម្លៃពិសេសអាចមើលមួយគ្រឿងនេះបានបាទសម្រាប់ XS បាទគឺតម្លៃពិសេសបាទសម្រាប់មួយគ្រឿងនេះហើយអ្វីដែលពិសេសគឺបានប្រភេទ full ទៀតបាទអញ្ចឹងរួចរាល់ឡើងសម្រាប់ពុកម៉ែបងប្អូនចង់បាន XS បាទអាចមើលមួយគ្រឿងនេះបានអរគុណច្រើន។